បាទខ្ញុំបាទសូមលំអរកាយក៏ដូចជាគោរពនិងជម្រាបសួរកាន់ពុកម៉ែបងប្អូនទាំងនេះស្វាគមន៍មកកាន់តម្រុយបែបវៀតណាមប្រចាំថ្ងៃទី4ខែ8ឆ្នាំ2026តើមុនឈានដល់តម្រុយថ្ងៃថ្មីយើងទៀមទាត់តម្រុយកាលពីម្សិលមិញសិនបាទថ្ងៃទី4បាទថ្ងៃទី3សាមិញបាទយើងមកទៀមទាត់តម្រុយគឺយើងឃើញថាយើងបានហេងបាទបានលេបបានជ័យទាំងអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាបាទតែយើងចូល off 0បាទនៅប៉ុស្តិ៍ A បាទចូល0ប៉ុស្តិ៍ A ហើយឲ្យត្រែង0បន្តា07មក08បងប្អូននឹងស្ដាយបន្តែអត់អីយើងចូលលេខត្រឡប់បាទ8គុណ08ប៉ុស្តិ៍ A បឺតែម្ដងបាទចូលហេងបាទបានមកគ្រាប់ដែរបាទ8 8គុណ08បាទនៅប៉ុស្តិ៍ A បាទហើយចូលអូខ្ទង់0ដូចគ្នាបាទតម៉ោង6កន្លះអូ0អូ8បាទគេថាម៉ោង6កន្លះមានចូលបងប្អូនគេស៊ីស៊ីស្អាតតែម្ដងម៉ោង6កន្លះតាត់មានសូមបង្ហាញតម្រុយទី4ខែ8ឆ្នាំ2026ជាជូនដល់ពុកម៉ែបងប្អូនទាំងគ្នាយកទៅកំសាន្តលេងទាំងអស់គ្នាហើយពុកម៉ែបងប្អូនឃើញវីដេអូនេះហើយជួយ like ក៏ដូចជា Subscribe បើកនៅកណ្ដឹងម្នាក់មួយម្នាក់មួយផងណាបាទដើម្បីទៅបាននៅតម្រុយល្អៗហើយហើយឈុតឈុតប្រចាំថ្ងៃពីខាង Channel YouTube បាទមានបាទគឺចែកជូនដល់ពុកម៉ែបងប្អូនកំសាន្ត free តែម្ដងបាទតោះសម្រាប់អុកខ្ទង់នេះបាទយើងអុកខ្ទង់0និងខ្ទង់8បាទអាចលេខបានហើយក្របត្រែង0យើងមាន05 09បាទ8យើងមាន87ក៏ដូចជា89តើសំពើហេងហេងដល់គ្នាបងប្អូនគ្នាហើយក្របធំយើងមាន5ប៉ាន់9គុណបាទ5ប៉ាន់9គុណហើយនឹង456គុណតើជូនពរបងប្អូនហេងហេងចូលចូលចំចំដល់គ្នាហើយវីដេអូការឲ្យនៅតម្រុយយើងមានតែប៉ុណ្ណឹងជូនពរបងប្អូនហេងហេងចូលចូលត្រីត្រីចំចំដល់គ្នាអរគុណជម្រាបលា bye bye.